តាមវីដេអូបកស្រាយដ៏ពិសេសមួយរបស់ Amazing Cambodia ប្រាសាទអង្គរវត្តរបស់កម្ពុជាយើងពិតជាមានលក្ខណៈអស្ចារ្យច្រើនទៀតដែលពិភពលោកមិនទាន់រុករកឃើញអស់ស្ថាបត្យករបុរាណដែលសាងសង់ប្រាសាទអង្គរវត្តពិតជាបានរៀបគម្រោងសាងសង់ដ៏អច្ឆរិយៈមួយពុទ្ធជិតពីបុរាណអាចចូលមកក្នុងប្រាសាទអង្គរវត្តដើម្បីគោរពព្រះវិស្ណុដែលជាព្រះធំបំផុតក្នុងសាសនាហិណ្ឌូនៅលើដំបូលប្រាសាទត្រូវបានគេរចនាជាកំពូល5មាន5ជាន់ថ្នាក់ដែលតំណាងឲ្យភ្នំព្រះសុមេរុដែលជាក្តីសង្ឃឹមដ៏ធំនៃព្រះប្រាសាទនេះក៏សាងដោយប្រើថ្មធំៗដែលមានទម្ងន់សរុបប្រមាណជាងកន្លះលានតោនប្រាសាទអង្គរវត្តមិនខុសពីសំណង់ដែលបង្ហាញពីភាពរុងរឿងរបស់អាណាចក្រមួយនៅឋានសួគ៌ដែលស្ថិតនៅលើផែនដីប្រាសាទនេះត្រូវបានសាងសង់ដើម្បីពង្រីកបារមីព្រះចេស្តារបស់អង្គព្រះមហាក្សត្រជំនាន់នោះហេតុនេះបុព្វបុរសស្ថាបត្យករបានពន្លិចចេញជាក្បូរក្បាច់រចនាចម្លាក់រាប់រយផ្ទាំងក៏ប៉ុន្តែអ្នកស្រាវជ្រាវជឿថាកាលពីជាង900ឆ្នាំមុនប្រាសាទអង្គរវត្តអាចនឹងមានសភាពល្អស្អាតជាងនេះឆ្ងាយណាស់គេហ៊ានសន្និដ្ឋានថាដំបូលរបស់ប្រាសាទអង្គរវត្តអាចនឹងត្រូវបានប្រក់ក្បឿងលាយមាសហើយរាល់ច្រករបៀងទាំងឡាយសុទ្ធតែមានពាសដោយមាសទាំងអស់ចំណែកកំពូលទាំង5ក៏ស្រោបដោយមាសមានពន្លឺចែងចាំងជាពិសេសពេលរងនៅកាំរស្មីព្រះអាទិត្យវានឹងរំលេចចេញជាពន្លឺពណ៌មាសដូចឋានសុគាជាប់នៅលើដីបើដូច្នេះមែនគេត្រូវការពលកម្មមនុស្សរាប់សែននាក់ដើម្បីសាងសង់តែមកទល់បច្ចុប្បន្ននេះលក្ខស្នាមជាច្រើនត្រូវបានរលុបសំបីទីក្រុងនៅជុំវិញប្រាសាទអង្គរវត្តក៏ពិបាកស្រាវជ្រាវរាវរកដែរតែនេះតើមាសទាំងនោះមានពិតឬអត់វាគ្រាន់តែជាការសន្និដ្ឋានមួយហើយបើវាមានមែនតើបាត់ទៅណានោះជាសំណួរមួយទៀតដែលត្រូវស្រាវជ្រាវជាបន្តទៀត